ទូលថ្វាយព្រះតេជគុណព្រះសង្ឃគ្រប់អង្គជួនរឿនភឿតជាទីគោរពស្រឡាញ់ចាប់តាំងពីថ្ងៃម្សិលបន្ទាប់ពីយើងបានដឹងថាមានការឆ្លងពីលោកជំទាវជាភរិយាអគ្គនាយកពន្ធនាគារមកដល់ពេលនេះយើងបានរកឃើញនៅការឆ្លងនៅក្នុងក្របខ័ណ្ឌក្រសួងមហាផ្ទៃនិងក្រមគូសារបស់អគ្គនាយកដ្ឋានអគ្គនាយកនៃពន្ធនាគារចំនួន8នាក់ហើយប្រសិនបើកូនស្រីរបស់ប្រធានអគ្គនាយកអគ្គនាយកពន្ធនាគារដែលនៅសៀមរាបឃើញវិជ្ជមានហើយត្រូវបានបញ្ជាក់នៅវិជាឋានប៉ាសទ័រវានឹងឡើងទៅដល់9នាក់ករណីនេះគឺជាករណីធ្ងន់ធ្ងរមួយដែលចាប់ប្រាំឆ្លងពីសាគុំតែម្ដងដោយយើងមិនដឹងថាប្រភពនេះវាចេញមកពីទីណាពិតប្រាកដតើឆ្លងចេញពីសៀមរាបឬឆ្លងចេញពីទីក្រុងភ្នំពេញមកកាន់សៀមរាបដោយមូលហេតុនេះហើយបានជាយើងត្រូវធ្វើសកម្មភាពបន្តជាពិសេសនៅទីក្រុងភ្នំពេញតែថ្ងៃនេះក្រសួងសុខាភិបាលបានខិតខំធ្វើទីតាំងជាច្រើនតែនឹងបូករួមជាមួយនឹងបណ្ដាខេត្តជាពិសេសខេត្តសៀមរាបខេត្តបន្ទាយមានជ័យគឺធ្វើបានចំនួនច្រើននិងខេត្តមួយចំនួនទៀតក៏បានធ្វើក្នុងស្ថានភាពបន្តនេះគឺខ្ញុំសូមអំពាវនាវចំពោះបងប្អូនទាំងឡាយឲ្យមកចូលរួមយកសំណាក់ដើម្បីធ្វើតេស្តហើយដាក់ខ្លួននៅក្នុងចតុលាស័ក14ថ្ងៃតាមការកំណត់របស់ក្រសួងសុខាភិបាលនេះជាបញ្ហាធ្ងន់ធ្ងរណាស់សម្រាប់យើងដែលមិនធ្លាប់មានក្នុងរយៈពេល11ខែដែលយើងបានឆ្លងកាត់តាំងពីដើមឆ្នាំរហូតមកដល់ពេលនេះឥឡូវនេះល្ងាចនេះខ្ញុំបានវិភាសាជាមួយនឹងសម្ដេចកាឡាហោមសុខីសូមឲ្យគាត់បិទផ្នែកណាមួយរបស់ក្រសួងមហាផ្ទៃហើយអនុញ្ញាតឲ្យមន្ត្រីបានធ្វើការពីផ្ទះមកកាន់ទីកន្លែងមកកាន់ស្ថាប័នតែម្ដងខ្ញុំក៏ផ្ដល់ការអនុញ្ញាតបែបនេះជូនចំពោះស្ថាប័ននានាផងដែរអនុញ្ញាតឲ្យរដ្ឋមន្ត្រីមានសិទ្ធិបិទផ្នែកណាមួយឬបិទទាំងស្រុងនៅក្រសួងហើយដំណើរការពីផ្ទះតែម្ដងព្រោះឥឡូវនេះយើងឃើញថារដ្ឋមន្ត្រីដែលមានការពាក់ព័ន្ធគឺមានសម្បជាបន្ថែមថាឧបនាយករដ្ឋមន្ត្រីប៊ុនឈិនមិនមានការពាក់ព័ន្ធទេខ្ញុំមានការភ័ន្តច្រឡំដែលឃើញថានៅក្នុងបញ្ជីនៃការចូលរួមប្រជុំជាមួយសម្ដេចកាឡាហោមនោះមានឈ្មោះប៊ុនឈិនក៏ប៉ុន្តែអាដាមប៊ុនឈិនមិនបានចូលរួមប្រជុំទេបែរជាអាដាមសុកភេងជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីទៅវិញដូច្នេះអាដាមប៊ុនឈិនមិនមានបញ្ហាចាំបាច់មិនមានការណែជាប់ពាក់ព័ន្ធទេដោយឡែកសម្ដេចក្លាហោមសុកខេងគឺត្រូវដាក់ខ្លួនឲ្យនៅបានយុត្តិធម៌ឲ្យដាក់ខ្លួនឲ្យនៅដាច់ដោយឡែកចំនួន14ថ្ងៃរួមនឹងក្រុមគូសាដែលមានប្រមាណជា9និងអ្នកដែលនៅជាមួយគឺមានប្រហែលជា90នាក់ហើយនោះខ្ញុំក្រៅពីសម្ដេចក្លាហោមនៅមានរដ្ឋមន្ត្រីបរិស្ថានសៃសមាលរដ្ឋមន្ត្រីទេសចរថងខុនរដ្ឋមន្ត្រីយុតិធរកើតរិទ្ធនឹងមានរដ្ឋលេខាធិការនិងមន្ត្រីមួយចំនួនផ្សេងទៀតដែលមានការពាក់ព័ន្ធក្នុងនោះឥឡូវនេះយើងបានសង្កេតឃើញថាបើមានមន្ត្រីមានថ្នាក់រដ្ឋមន្ត្រីជាប់ពាក់ព័ន្ធបែបនេះច្បាស់ជាមានមន្ត្រីខាងក្រោមដូច្នេះហើយបានជាខ្ញុំសូមផ្ដល់អំណាចនេះទៅឲ្យរដ្ឋមន្ត្រីពិនិត្យមើលផ្នែកពាក់ព័ន្ធទាំងឡាយផ្នែកណាខ្លះដែលចាំបាច់
ត្រូវចូលធ្វើការហើយផ្នែកណាខ្លះដែលអាចធ្វើការពីផ្ទះដែលផ្ដល់ឱកាសនេះសម្រាប់ឲ្យបានថែតមខ្លួនក្នុងការធ្វើចតលាសាចតលិសាហើយជាពិសេសគឺសូមឲ្យមានការស្ម័គ្រចិត្តដើម្បីនឹងទៅធ្វើសិយទៅយកសំណាអំពីនៅចំពោះប្រជាពលរដ្ឋទាំងអស់ដើម្បីឲ្យប្រជាពលរដ្ឋដែលបានដឹងខ្លួនថាមានការជាប់ពាក់ព័ន្ធឬអាចឆ្លងកាត់នៅតំបន់ដែលអាយដាមអគ្គនាយកក៏ដូចជាអ្នកដឹកនាំមួយចំនួនបានធ្វើដំណើរឆ្លងកាត់ក៏ដូចជាភរិយារបស់អាយដាមអគ្គនាយកពន្ធនាគារធ្វើដំណើរឆ្លងកាត់មានការភ្ញាក់រលឹកដើម្បីរកកន្លែងទៅធ្វើតេស្តសម្រាប់ការរកនៅមេរោគនេះហើយអាចនឹងដាក់ខ្លួនធ្វើចតលាស័កចតលិស័កតែម្ដងនេះជាវិធីតែមួយគត់ដែលអាចសងគ្រោះសម័យខ្លួនមិនឲ្យឆ្លងកូវីដ19ហើយមិនយកកូវីដ19ទៅចម្លងអ្នកដទៃសម្រាប់ខ្លួនខ្ញុំខ្ញុំនៅតែបន្តកម្មវិធីបើកការដ្ឋានដោយបញ្ចុះមនុស្សពី 1,500 នាក់មកនៅត្រឹមតែ150នាក់តែប៉ុណ្ណោះហើយគ្រាន់តែធ្វើជានិមិត្តរូបដើម្បីបើកឲ្យដំណើរការនៃការសាងសង់ផ្លូវ38ខ្សែបូកជាមួយនឹងការកែលម្អនៅស្ទឹងសៀមរាបហើយដើម្បីធានាសុវត្ថិភាពតល់របស់ខ្ញុំអសោធម្មភិកច្ចៈពីលុត10នាក់ដែលបើកអធម្មភិកច្ចៈធំពីគ្រឿងនិងបើកអធម្មភិកច្ចៈតូចពីគ្រឿងសរុបចំនួន10នាក់ហើយដែលមានការពាក់ព័ន្ធគឺបានឲ្យវិលត្រឡប់ទៅកាន់ទីក្រុងភ្នំពេញវិញទាំងអស់ហើយពួកគេក៏បានបាញ់ថ្នាំសម្លាប់ហើយកំពុងតែធ្វើតេស្តនិងធ្វើចតលាស័កផងដែរខ្ញុំសុកចិត្តប្រើប្រាស់នៅរថយន្តដោយមិនវិលត្រឡប់ទៅភ្នំពេញតាមអធម្មភិកច្ចៈនោះទេព្រោះបើទោះបីជាមានការបាត់តន់សម្រាប់ថ្ងៃស្អែកក៏ដោយក៏ខ្ញុំសុកចិត្តធ្វើដំណើរតាមរយៈរថយន្តព្រោះនៅក្នុងកលតិសាសនេះពីលុតសម្រាប់កងហោះហើរដឹកជញ្ជូនអិសរាជនជាន់ខ្ពស់គឺមិនអាចដឹកជញ្ជូនបានបន្តទៀតទេបាទទោះបីគេក្រំតែទទួលទានអាហារប្រធានក្រុមហោះហើរទទួលទានអាហារជាមួយនឹងអ្នកដែលមានការពាក់ព័ន្ធក៏ខ្ញុំក្រែងលោមានការឆ្លាស់ឆ្លោយឆ្លងទៅដល់ពីលុតអាកាសយានិកដតីទៀតដូច្នេះខ្ញុំឲ្យពួកគេបានវិលត្រឡប់ទៅកាន់ទីក្រុងភ្នំពេញហើយក៏បានយកសំណាក់និងកំពុងធ្វើចាត់តលិសាផងដែរនេះហើយខ្ញុំក៏សូមអំពាវនាវចំពោះខេត្តបាត់ដំបងដោយសារតែអាដាមក៏រត់បានទៅធីកានៅទីនោះប៉ុន្តែថ្ងៃនេះយើងបានពិនិត្យឃើញថាខេត្តបាត់ដំបងទើបនឹងយកសំណាក់បានត្រឹមតែ6នាក់ទៅប៉ុណ្ណោះប្រៀបធៀបជាមួយនឹងខេត្តបន្ទាយមានជ័យដែលយកសំណាក់ដល់រាប់រយសំណាក់ឯណោះដូច្នេះជាចំនួនតិចណាស់សូមឲ្យខេត្តបាត់ដំបងនិងខេត្តដទៃទៀតដែលមានការពាក់ព័ន្ធធ្វើការប្រុងប្រយ័ត្នហើយស្វែងរកឲ្យឃើញជាមួយអ្នកដែលមានការពាក់ព័ន្ធជាពិសេសសូមអំពាវនាវចំពោះប្រជាពលរដ្ឋដែលមានការពាក់ព័ន្ធសូមប្រញាប់ប្រញាល់មកធ្វើតេស្តហើយកុំព្រួយថានឹងមានការយកលុយយកកាក់ពីសំណាក់ប្រជាពលរដ្ឋឲ្យសោះគ្មានណាមានសិទ្ធិដើម្បីនឹងទទួលយកប្រាក់ពីប្រជាពលរដ្ឋសម្រាប់ការធ្វើតេស្តរោគមេរោគកូវីដនោះទេអ្វីដែលរាជរដ្ឋាភិបាលត្រូវការគឺឲ្យបងប្អូនមានសុវត្ថិភាពធានាបានអាយុជីវិតនិងមិនមានការឆ្លងរាលដាលនៅក្នុងប្រទេសរបស់យើងនេះជាបញ្ហាមួយដែលខ្ញុំនៅតែបន្តការអំពាវនាវឲ្យយកចិត្តទុកដាក់ទៅលើមកខាងគឺកុំភ័យកុំស្លន់ស្លោត្រូវគ្រប់គ្រងទៅលើសភាពការនេះដោយភាពម្ចាស់ការ
ន្តែម្ខាងទៀតត្រូវតែមានការប្រុងប្រយ័ត្នអ្នកដែលមិនទាន់មានការពាក់ព័ន្ធសូមកុំឲ្យចូលទៅរកការពាក់ព័ន្ធហើយអ្នកដែលមានការពាក់ព័ន្ធត្រូវទៅភ្ញាក់រលឹកដើម្បីទៅរកគ្រូពេទ្យដែលទីកន្លែងដែលកំពុងតែធ្វើតេស្តដើម្បីយកសំណាកហើយទៅចុះឈ្មោះដើម្បីនឹងធ្វើយកសំណាកទៅធ្វើតេស្តនឹងដាក់ខ្លួនឯងដាច់ដោយឡែកដែលហៅថាចតុល័យស័ករយៈពេល14ថ្ងៃខ្ញុំក៏សូមផ្ដល់នៅសិទ្ធិអំណាចជូនចំពោះអភិបាលខេត្តគ្រប់ទីកន្លែងគ្រប់ខេត្តទាំងអស់ក្នុងករណីសង្ស័យចំពោះភោជនីយដ្ឋានឬអាហារដ្ឋាននៅកន្លែងណាមួយដែលមានអ្នកពាក់ព័ន្ធចូលទៅទទួលទានអាចនឹងមានគឺមានសិទ្ធិនឹងបិទមិនឲ្យដំណើរការក្នុងរយៈកាលមួយដើម្បីឲ្យបុគ្គលិកនៅទីនោះបាញ់ថ្នាំសម្លាប់ហើយនឹងក៏ត្រួតពិនិត្យនៅសំណាក់ជាមួយនឹងការធ្វើចិត្តលិខិតរយៈពេល14ថ្ងៃការរួមចាំរយៈពេល14ថ្ងៃឬ20ថ្ងៃវាមិនយូរទេបើយើងប្រៀបធៀបជាមួយនឹងការបាត់បង់អាយុជីវិតវាកាន់តែមានការខូចខាតធ្ងន់ធ្ងរជាងអ្វីដែលយើងបានកើតនេះហើយខ្ញុំក៏ផ្ដល់លទ្ធភាពឲ្យក្រសួងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាពិនិត្យទៅលើសាលារៀនណាដែលមានការពាក់ព័ន្ធដោយជាថ្ងៃនេះគឺអនុញ្ញាតឲ្យមានការបិទសាលារៀនមួយជាសាលារៀនឯកជននៅនឹងទីរួមខេត្តកណ្ដាលសូមពិនិត្យតទៅទៀតក្នុងករណីដែលមានការសង្ស័យទៅលើសាលារៀនណាគឺរដ្ឋមន្ត្រីក្រសួងអប់រំមានសិទ្ធិបិទទៅលើក្រសួងទៅលើគ្រឹះស្ថានសិក្សានោះតែម្ដងដោយមិនចាំបាច់សួរយោបល់មកខ្ញុំនាំយឺតពេលនាំយឺតពេលហើយផ្ដល់ឲ្យរដ្ឋមន្ត្រីគ្រប់រូបមានសិទ្ធិបិទដូចជារដ្ឋមន្ត្រីក្រសួងវប្បធម៌អាចមានសិទ្ធិបិទសារមន្ទីរឬបិទរោងភាពយន្តគឺចេញបទវិជ្ជាបិទតែម្ដងអភិបាលរាជធានីខេត្តគឺមានសិទ្ធិបិទទៅលើអ្វីដែលនៅក្នុងដែនសមត្ថកិច្ចគ្រប់គ្រងរបស់ខ្លួនដើម្បីធានាឲ្យច្បាស់ថាយើងសងគ្រោះប្រជាជនសងគ្រោះសុខភាពការរបស់យើងឲ្យបានឆាប់រហ័សជាទីបំផុតខ្ញុំសង្ឃឹមថាការឆ្លើយតបនិងការចូលរួមសហការពីគ្រប់ទូអង្គពាក់ព័ន្ធជាពិសេសពីសំណាក់ប្រជាពលរដ្ឋដែលបានដឹងខ្លួនថាអាចនឹងមានការតាក់ទងនិងមានការសង្ស័យគឺសូមធ្វើដំណើរមកកាន់ទីកន្លែងដែលក្រុមគូពេទ្យកំពុងតែយកសំណាក់ហើយមកចូលរួមយកសំណាក់ដើម្បីទៅពិនិត្យនិងដាក់ខ្លួនឯងនៅឲ្យដាច់ដោយឡែកជាពិសេសនៅក្នុងក្រុមគ្រួសារគឺមិនអនុញ្ញាតឲ្យចូលទៅមានការពាក់ព័ន្ធជាមួយប្រពន្ធជាមួយកូនជាមួយចៅឬបើជាស្ត្រីក៏មានការពាក់ព័ន្ធជាមួយស្វាមីជាមួយកូនឬជាមួយចៅនេះជាការល្អបំផុតហើយក្នុងករណីដែលមិនមានផ្ទះសម្បែងទេសូមឲ្យបើនៅទីក្រុងភ្នំពេញសូមឲ្យអាដាមខូនស្រេងអាដាមម៉មមន្ទីរសហការគ្នារកទីកន្លែងដើម្បីនឹងធ្វើចតុល័យស័កចំពោះអ្នកដែលគ្មានផ្ទះសម្បែងសម្រាប់ការធ្វើចតុល័យស័កក្នុងរយៈពេលដូចរយៈពេលកន្លងទៅដែលយើងយកបន្ទប់មួយចំនួននៃសន្តិការសុខាដើម្បីធ្វើចតុល័យស័កសម្រាប់អ្នកដែលគ្មានផ្ទះសម្បែងហើយរាជរដ្ឋាភិបាលនឹងជួយចិញ្ចឹមបងប្អូននៅក្នុងរយៈពេលនៃការធ្វើចតុល័យស័កនៅទីកន្លែងដែលរាជរដ្ឋាភិបាលដែលក្រសួងសុខាភិបាលរៀបចំយើងមិនត្រឹមតែមិនយកប្រាក់សម្រាប់កម្រៃប្រាក់អំពីការធ្វើតេស្តនោះទេតែយើងក៏នឹងផ្គត់ផ្គង់ចំណីអាហារចំពោះបងប្អូនដែលធ្វើចិត្តលិស័កនៅតាមទីកន្លែងដែលមានការដែលរៀបចំដោយក្រសួងសុខាភិបាលសូមបងប្អូន
ยกจัดตกดักเงือบโชว์ล้างดำใบประชังนั่งโควิดดับประมูลนี่หากชมปรักษายนั่งทั่วกิจการอย่างชับนั่งคล้ายประตอบเตยนั่งเตยทั่วดำน้อยเจ้งเตยติกรงผมเป็นตามรถยนต์ดำใบกรุบกรองสเปียกการนี่เชี่ยประตอปันแมนแต่เลยนี่ชมกับพงนายซิมเรียบปันแต่มวยไงนี่เป็นมวยไงชมบานตามนานในสเปียกการดอดเด็ดดอลหายได้มาดาวเป็นนี่คือเติบมาใหม่ๆนี่คือกระทรวงสุขภาพบาลบานบรรจุมาคือไงนี่ยังบานทั่วระหดตลอดเชียงใบป่อนเนี่ยไอ้นอกในการทั่วสำนักหายไงใช่ตามกรมร้องคือหนังทั่วเนอีออนมุนมุยประมาณเชียงมุยป่อนเนี่ยหนังในกระทรวงมหาดไทยจำนวนประมาณเลยเนี่ยประแถมทีปัญญาเข้มอำเภอในจังหวัดขัดบัตรบ้องจมพวกแค่เดินเมืองกาแปะป้อนรับตั้งแค่เชียงเรียบนี่แต่ไงนี่คือตั้งเธอบานประมาณเชียงสายสับแต่ปนอกตราบนต่อสวัสดิ์ดำใบโรคมนุษย์แต่เมืองกาแปะป้อนหมอกฟื้นหายเจ็บไปเสะคือปุ่นยุลเอาไปเยี่ยมปรัดบานดังหายสมัครเจ็ดหมอกฟื้นคือจิกาละอบองพอดส่งจูนโปจมพวกประดิจกุลประซังครุบองจูนโปจมพวกบองปนจูนรวมชีดสมจุ่มเนี่ยนาการลำบากนี่เอาข้างแต่บานสังคมตาบองปนนั่งตัวบานเนื้อสเกยซอกสเกยจำรางสมอภคุณสมอคุณ